និងគណៈជនជាទីមេត្រីថ្នាក់ដឹកនាំគ្រឹះបរិស័ទបានថ្លែងអំណរគុណសម្តេចឯកឧត្តមសែននយោរដ្ឋមន្ត្រីនៃកម្ពុជាដែលអនុញ្ញាតឲ្យមានការថ្លៃបង្គំឡើងវិញនិងជិញសិក្ដីណែនាំ9ចំណុចឲ្យគ្រឹះបរិស័ទអនុវត្តកុំឲ្យឆ្លងជំងឺរាតត្បាតសកលខូវីដ -19 ថ្នាក់ដឹកនាំគ្រឹះបរិស្ថាននៅកម្ពុជាភ្នំលិខិតថ្លែងអំណរគុណជូនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបានអនុញ្ញាតឲ្យគ្រឹះសាសនិកបានបើកប្រោសវិហារស្នាក់ការថ្វាយបង្គំទូទាំងប្រទេសមានការជួបជុំថ្វាយបង្គំឡើងវិញនេះបាទតាមលិខិតថ្លែងអំណរគុណដែលបានបណ្ដាញព័ត៌មាន Fresnews ទៅទូបាននៅរុស្ស៊ីថ្ងៃទី14ខែកញ្ញាឆ្នាំ2020ដំណាងគ្រឹះសាសនិកទាំងអស់ក៏បានបង្ហាញនៃការផ្តាច់ញាណចិត្តនឹងខិតខំអនុវត្តការការពីនិងទប់ស្កាត់ជំងឺកូវីដ -19 ឲ្យបានខ្ជាប់ខ្ជួនតាមវិធីណា របស់ក្រសួងសុខាភិបាលឲ្យអស់ពីសមត្ថភាពស្របតាមកូននយោបាយរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចឯកឧត្តមហ៊ុនសែនជាមួយគ្នានេះគឺបរិស័ទកម្ពុជាក៏បានចេញសេចក្តីណែនាំមួយស្តីពីការទប់ស្កាត់ការឆ្លងរាលដាលជំងឺ Covid-19 កំឡុងពេលបើកឲ្យដំណើរការថ្មីបង្គំតាមប្រវវិហារស្នាក់ការថ្មីបង្គំឡើងវិញចាប់ពីថ្ងៃទី12ខែកញ្ញាឆ្នាំ2020ប Fond ដែរក្នុងស្មារតីទទួលខុសត្រូវខ្ពស់ដើម្បីបង្កើនការយកចិត្តដាក់ប្រងប្រយ័ត្នឲ្យបានខ្ពស់បំផុត បោជិជារបោជិជារគ្រូគងវៀនឋានៈដឹកនាំឬបរិស័ទ ក្រុមគណៈនីកាយប្រវិហចូលរួមអនុវត្តវិធានការនៃការការពារនិងទប់ស្កាត់ឲ្យបាំងខ្ចប់ឈួនដោយខាងក្រោមទី1ត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលទី2ពាក់ម៉ាស់វ៉ោះកម្ដៅលាងដៃជាប្រចាំនិងសាប៊ូអកុលឬជែលនិងមានកំលៀតពីគ្នាយ៉ាងតិច1.5ម៉ែត្រទី3ហាមអ្នកដែលមានជំងឺផ្សេងផ្សេងចូលរួមនិងហាមកុមារចូលរួមផ្ទៃបង្កប់ផ្ដួតជាមួយក្រុមជំនុំទី4ហាមចាប់ដៃគ្នានៅពេលគ្រប់គេវិរៈខិច្ចដោយចំនួនជាការលើកដៃសំពះនិងនិយាយស្វា គំរូបែបគ្រឹះបរិស្ថានវិញឲ្យរសារសុវត្ថិភាពប្រស្រ័យតேតតងទី5ការជួបជុំថ្វាយបង្គំនៅព្រះវិហារនិងស្នាក់ការថ្វាយបង្គំມັນអោយលើសពី30នាទី ទី6ត្រូវប្រកាន់ខ្ជាប់អនាម័យស្អាតជានិច្ចមុនពេលចូលឆ្វាយបង្គំទី7ត្រូវរក្សាកំលៀតសង្គមឲ្យអនុវត្តឲ្យចូលឆ្វាយបង្គំប្រមាណ30%នៃចំនួនសមាជិកនៃទីតាំងនីមួយនេះមួយដោយបន្ថែមចំនួនពេលឆ្វាយបង្គំតាមដែលអាចហើយរอចាំឡាស់ពេលឆ្វាយបង្គំពី1ទៅ1ត្រូវអនុវត្តខ្ជាប់ជួនក្នុងការសម្អាតតុកកៅអីអាសនៈឧបករណ៍ផ្សេងផ្សេងមុនអនុញ្ញាតឲ្យចូលពេលបន្តទី8ចំពោះកម្មវិធីក៏មកតាមប្រវេយហាសនាកាត្រូវបង្កើនការប្រំប្រយ័តខ្ពស់ នឹងត្រូវបង្កើនគ្រូកុមារបន្ថែមតាមឋានៈនិងកម្មវិធីនីមួយៗទៅទូខត្រូវឲ្យសមស្របទៅនឹងចំនួនកុមារទី9មិនត្រូវឲ្យមានការប្រកបជួបជុំពិសាអាហាររួមគ្នានៅប្រវិហក្រៃពេលចាប់ឆ្វាយបង្គំឡើយ